ក្រោយឃើញមានអ្នកបាត់បង់ជីវិតជាច្រើនបន្តបន្ទាប់ស្នាប់តែលោកដួងឆៃដាស់តឿនមហាជនរឿងព្រឺសម្បល់មួយនេះចាដោយដែលប្រិមត្តបានដឹងរួចមកហើយពីដំណឹងដ៏សានក្រៀមក្រំនិងរន្ធត់ចិត្តជាខ្លាំងដែលធ្វើឲ្យអ្នកសិល្បៈនិងមហាជនជាច្រើនមានការតក់ស្លុតចិត្តជាខ្លាំងអនិតអាសូដារ៉ាចម្រៀងស្រីល្បីឈ្មោះចា កញ្ញាសវណ្ណឌីធីរិកាចាបានបាត់បង់លោកអ្នកមានគុណដល់ទឹកពីររូបក្នុងថ្ងៃតែមួយត្រឹមតែពេលមួយប្រព្រឹត្តភ្នែកដោយសារតែគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់ឡាននៅខេត្តព្រះវិហារកាលពីថ្ងៃទី17ខែឧសភាឆ្នាំ2022ចាវេលាម៉ោង3រសៀលកន្លងទៅនេះចាយ៉ាងណាមិញក្រោយពេលឃើញមានអ្នកស្លាប់ជាបន្តបន្តបែបនេះស្រាប់តែលោកដួងឆៃពោលពាក្យប៉ុន្មានម៉ាត់ដាស់តឿន ទៅដល់បងប្អូនយ៉ាងព្រឹសសម្បល់បែបនេះថាឆ្នាំខាលនេះពិតជាកាចណាស់ឃើញតែមនុស្សស្លាប់ហើយសូមប្រយ័ត្នប្រយែងទាំងអស់គ្នាណាក្រោយឃើញបែបនេះហើយចាមហាជនជាច្រើនបានចូលទៅខមមិនបញ្ចេញមតិជាច្រើនផងដែរចាប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសូមអរគុណសូមគោរពលា